ពេញឈ្ងោកពេញឈ្ងោកណាប្រវល់ហ្នឹងនឹងមកពេញឈ្ងោកឈ្ងោកមកក្តាប់នេះក្តាប់ឈ្ងុយហ្នឹងនេះហ៎វ៉ាក្តាប់ណានេះមានភ្នែកដែរធរនេះមកយកមកដាក់ដីមកដៃមកវារត់អត់រត់ដៃណាវាទៀតត្រៃហើយមានគូទៀតអាហ្នឹងណាខំខំជួយមកមុខអំណាចហ្នឹងអាហ្នឹងអំណាចជាងពូវែកទៀតទីងូ